ំទឹកទី1ខ្សែទឹកទី2 Round 2Thank you.
ខាងពេលចាញ់នេះបាយមិត្តភាពអន្តរជាតិជើងឯកស្រាសិទ្ធិពិសេសទឹកទី4 Round 4
ើងបណ្ដាប់ដៃទាំងជើងទាំងដៃបើថៃសារ៉ាវិញគឺថាត្រូវទៅពីទឹកទី1មកម្លេះតែយ៉ាងណាឲ្យទឹកទី2បានទឹកតែល្មមលែងមានបញ្ហាការឡើងបន្តែថតធ្វើការថតលើកម្មការទាំង5នោះតែបោះជុកតែលោកនេះមិនរេពិនិត្យមើលកម្មការវិឆ័យ1 1 3 2 1 មក2 3អាចស្មើគ្នាក៏ថាបានដែរបាទចឹងលោកផលនឹងលើកម្មការតែលោកនេះខាងធ្វើការមកពីនេះយូយូបានលើកកលោយៈវៃគ្នាម្ដងមុនប្រកាសលទ្ធផលសូមស្ទះដៃឲ្យអ្នកទាំងពីរមួយទៀតមកបាទតស៊ូបាន5ទឹកពេញលទ្ធផលចៅក្រុម5